សង្គ្រាមពេញផែនដីទេវមនីអេសេកក្រៅសាអរុអនតាទីវរុខាញញងអង្ប៉ាពុទ្ធក្រៅធម្មបាក់សង្គ្រាមជួនមកពុទ្ធិធម្មត្រឹងចាប់ចិត្តទាំងលើផែនត្រង់នេះអាចមកមានត្រៃទីពុញ្ញពុផាន់ទិស័យយៈយៈសាសនាបុរសិលាំងពរេជិបង្សិទ្ធិធម្មព្រះគីត្រឹង ចក្រវពុជ័យកាអ៊ីតេមតកាសៃលិនជាស្រានអភិទេវិជាសៃលិនអតិទេវិជាមិអពុនទីតមិសអេសៃអេសូពិនរីវិស្រូកាមុលសិលជាស្រាមហារីទេវោទេវិភិកវិអនព្រំរីជាប្រកាន់ករណាកេសកែវសវនចុកកសិកម្មជាពតកងចក្រសៃលិនពនពេលរីជាស្រាមទេវរខាញញញរតុកមិអ៊ុមិអវិអ៊ុមិអាជានិពិចាសន្តិកកញញញផែនដានធូនីទីមិសាលយៈអបៈពុជុតសិកលពុអ៊ុផថាយ ស្មាតប្រទោពុទ្ធធម្មសន្តោសន្តិសិលិនត្រហ៊ុយបៈធម្មសច្ចៈពិវិសុមន្ត្រៃវេមហាមេកកក្រកបាចកបារុជុបាដាក់ជនវិគីពុទ្ធិរមេរិជ្ជសិលិឧបពិអេមេជិជិធម្មវិជិជាកាចកសមាកាឆេតាសមាកាឆេតជំរងកាកាយុគតិអន្តិធម្មសិលិប្រកិឆាប់ឆេវុវីសុរអសិមាកាអុសុនមេសុនតងអេសំដាច់ឆាប់ឆេតិនផែនព្រឹទ្ធនីកុសមិចៈពិវិក្រោតិអ៊ីតិរតិស្វហាយៈឧបមហា មេសំដែងវត្តមន្តថែជិះការពុទ្ធពុទ្ធអ៊ុមេហាមេសំដែងវត្តមន្តថ្លៃរទ្ធីចេស្តាពុទ្ធធម្មសន្តិកកញ្ញញោផែនដែនពលពលពីឆាប់ចេះវុវីចិត្តគេកន្លែងសង្គីជិះជិះនៅពុទ្ធិយិទ្ធិទេវសិលិនឆាប់ឆេតទាំងផែនដែននោះអុក្រមេក្រិឧបមេបណ្ដាឧបោទេយិយមុនីទេវសិលិនលង្កាយចៈពុជាអភិចៈភិមេថង អុត្រងញញកំផែនពន្ធវិអិនធិមហតកាសេលិនចេស្នាអ្នកជាអភិចៈភិចៈងាគីអង្កាអុការកវ៉ាអ៊ីម៉ាពុទ្ធវិរទ្ធិស្វហាយៈឧបមេមតកាសេលិនចេស្នាវិធមន្ត្រៃវិអង្អៃសំដែងថែនទីបច្ឆេនរកទាំងផែនដែនធននិចក្វានអ្នកជាបបអភិពុទ្ធមេរទ្ធិធម្មឧបសេលិនអុរទេចក្រចាំងយ៉ាងយុហង្សលង្កាទឹកគ្រឹកឧបវិរិជាមិអុសន្តិពិលិសេលិនត្រហឹង ក៏ក្រៅរបងរំជួបបាដាយោគីសន្តុអាយៈយៈបៈអមតកលកាផតិកាបរមន្តសន្តិអភិយយៈទេវិបិកវិរិជាសន្តិរតិវាយៈអេសាសុពុជាអបអភិសម្មាពុទ្ធធម្មសង្ឃៈយៈយៈយៈសេមូលសកលិមូបនសេមាមូលលោជាសាសេលិនជាជាឧបថាប្រភពមូលរូបសុសាមៈមូលសអលង្គមនុមេនោមយុទ្ធិមូខ្មប្រិវិសាអធមុបអឹមបិតិយោហិអិហិអចាយិអិហិអិហិមេអេសាសុពិកវេកែកងចំនួនបិតិសុសាមៈអលង្គមូលសេលង្គសុទិនសមុទ្ធិជា ដំណាច់នៃគុណវិលិយជនអកតីថាក៏សូមអោយគុណដូចជានេះក៏សូមអោយទៅលៀបលឿនទុកសាសនាឬក៏ទៅប៉ះពាល់ខ្លួនអ្នកណានោះក៏សូមមានរិទ្ធិជាអំណាចខ្លាំងខ្លាហើយបើសិនជាពូនប៉ងចំថាទៅដាក់ស្នេហ៍អ្នកណាម្នាក់នោះបើសិនជាមនុស្សម្នាក់នោះក៏នៅតែដើរលើដីស៊ីបាយស៊ីទឹកក៏សូមដាក់ ស្នែរបស់ឆាប់ចូលដូចចិត្តស្រីម្ដងបងប្រាប្រសិនជាមនុស្សនោះឬមិនស៊ីបាយមិនស៊ីទឹកទេក៏សូមឲ្យក្រុមនេះដាក់មិនបានបំផុតទឹកមិនដើរលើដីទេក៏សូមឲ្យក្រុមនេះដាក់ទៅហើយក៏សូមមិនឲ្យមានការចូលតែបើសិនណឹងនៅតែស៊ីបាយស៊ីទឹកដើរលើដីដកដង្ហើមក៏ឲ្យក្រុមនេះក៏សូមឲ្យគ្រប់សង្កត់វិញ្ញាណឲ្យបានដូចចិត្តស្រីម្ដងបងប្រាប សាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិបលបត្តាបច្ចីកានិចំពលិអរហន្តានិចជាជាកម្ពុជាមានសាពិសោសាពីពុទ្ធិ
ហើយមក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 
ហើយក៏កំឡោះមានម៉ៃអ្នកធំអ្នកធំមករកជុំរមៀមមែសាសក់ជាបាមកលិកខ្ញុំយើងទាំងប្រុសខ្ញុំទាំងស្រីអ៊ុំមានមែសាច់ចិត្តមហាសាច់ចិត្តសាច់ចិត្តសាច់ជុំសាសកាលថនដមូននឹងមិនស្លេចអ៊ុំមកជុំចិត្តមួយមុតជុំចិត្តមួយហេមានពពុទ្ធទាំងស្រូបទាំងមានស្រូបទាំងគេស្រូបទាំងកាត់ស្រូបទាំងកែស្រូបទាំងម្លែដើមអៃដាំលូទីលោះរនរនចឹកចឹកមឹកមឹកមិនសន្តិសុខស្រីចិត្តសាច់ចិត្តសាច់ជុំសាសកាលឡាស្រាលកាលថនដមូនអ៊ុំស្រីចាស់ស្រីមុនស្រីមិនស្រីមិនពេញពីស្រីមេះពេលអនសាមានពេលរងចៅស្នែមជុំលុំប្រកាន់សនាប្រពំសាច់តែម្នាក់ដាច់ឃើញមកអត់មកថយអ៊ុំមេលុតទឹងសម្បត្តិទឹងមូលលុយពលីមុនទធានប្រកាន់សុកទឹងវិញចាស់ស្រីប្លោះកុំមុំម៉ៃពើងមកអត់មានដូចការជិះជុំអេហេមិនមែនទៅជិះព្រះសង្ឃទើបជិះព្រះចង់ទើបជិះព្រះណោចុងចិត្តអៃដាំលូទីក្រុមអេហេមិនមែនដូចចិត្តតានឹងជុំពុយណាអឺកុំកុំកលោះកលោះមកណាអំពីជាប្រតិមកអស្រុងស្រីមកសំរស្ដីសិនវិញស្រីមកស្រីស្រាប់ស្រូវមើលស្រាប់ពុទ្ធមកជុំជុំមកជុំជុំសង្ឃមកជុំជុំមនុស្សអមជាជំនួសឯមជាកុមារមកជុំជុំកុមារមកជុំតសសលវិមមមហាលីទីអេតិពុសអវណ្ណវិរិយតាំងវិបិនីវិធិនឹងអថាំងវិអចាជិតិមមមពុទ្ធមកជុំថមមកជុំសង្គមមកជុំសំសិទ្ធិនេះមានអាយដំលងទីក្រុមមកពុទ្ធមកបោជុំទីទីបីពុទ្ធមកបោថមមកសង្គមមកពុទ្ធមកបោថមមកសង្គមមកជុករុទីនេះមកចំណាល់ប្រអ៊ុមីតាមប្រសិទ្ធិសិទ្ធិស្នាជុំមកជុំជុំគូពលជុំជុំណាពុទ្ធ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 ធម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 សម្យសង្គមសង្ឃោសង្គីសង្គីសង្គិនេះសារកាលនសង្គមសារកាលនសវិនងមហតិនមមនជាតិអេសសុណកណដងសង្កាតាំងដូចអង្គុយកណាជាមួយទូចាប់ពីអេទូស៊ីទូទូលទូរមទូលមកនេះចន្តាមរសពនេះជាលទីពនីកណាកណាជាលទីមហាជាលទីគុគសនាចតាំងជាមហាមេជាថាវិរហពរប៉រពរិនសង្ក្រាំងជោគជោជាតិប្រលងតបដូចសម្ដែងអ្នកមេតាមុខកណាពុសនាទីពនេះជាលទីមហាបញ្ញាទូពេញបុន្ទមរុតិរមរុតិរតិមួយសង្សែងសិទុងសង្សែងឧបខមកកកទាំងបកខាបទាំងសិខាបទាំងពុំពុំរាយដៃដែលបានហៅនឹងនឹងរួចអញគ្រូមកជាហេមេមេស្រីគុំស្រីគុំស្រីស្រីពុទ្ធនមពុទ្ធជិះមេមេលោកលោកនឹងមកខ្ញុំទីសោះអមកកការអមកកាយអមស្រ័យតក្រអមកតរស្រ័យអមស្ទីស្វាអមពើពើពើលើកទឹកចិត្តមហានស្នាហាមេតាអមទីស្វាចាច់ជុកចំគុំគ្រូទីស្វាយគុំគ្រូលួយមហាលួយអមណាងទួយលួយស្វាទុនចិត្តទុំឡំទុំទឹកដៅដៅពុកកំដៅពេញឆៅហើយចាប់ណាំលើពីវិញម៉ាក់គុំម៉ាក់កលេចម៉ាក់កលេចនឹងគ្នាគ្នាឯងបីនោះកាប់យុំនឹងអមដៃនោមលើប្រៃប្រសាមេមេគ្រូនមេអមមហាមេតាមហានពុទ្ធមន្តទៅមន្តទៅសង្ឃមន្តទៅហេចតាំងវិញចាំរិចតាំងពេញយមេមេអមរបងម៉ារបងរបងទៅមន្ត្រីលបាក់ទាំងអៃដាំលោកទីបាក់ទាំងលោះខ្មុំរកទីមីរបាក់ទាំងព្រះព្រីលបាក់ទាំងព្រីហបព្រីហបព្រីដាដដៃបាក់ទាំងព្រីបាយ៣កូនជើងរកក្នុងគ្រីលៀព្រះផាបន្ទឹងយកនឹងកញ្ញាបូជីមីប្រកែកកោពេញទូសរការរបស់ថ្វាយគ្រូបាយយងនៅលើមេតាពួកនាងប្រណីជីវិននេះទុំមេតាមហាលួយអមហាក្លែងខ្ញុំព្រោះនឹងលៃខ្ញុំទាំងស្រីនឹងខ្ញុំទាំងជូនអមមកក្រុមហ្នឹងខ្ញុំមិនទីស្មអមមានជីងកែកលួយនឹងខួយប្រនឹងទីនឹងចាន់លៀងគង់លើអាកាសនឹងយកមកពាកលើស្មាញ់ក្រៃណានៅជុំណាទើបបញ្ហាពីត្បូងពីទ្រូងទាំងក្លាខ្ញុំជឿមិនប៉ុនជឿព្រិមមន្តមកត្រពើព្រិមមកស្លាប់ប្រសែងសេះសណៃសេះស្វាមានមេតាចាំរីជាសពិសនាចំពោះចតាអាមេតាចាំរីជាពិសនាចំពោះចតាអ៊ុមេតាចាំរីជាពិសនាចំពោះចំពោះប្រៃមោសង្មីណសង្ណតិរាងហេមេហេមេមកគូមរណងមេតារងករណារងករណារងប្រៃពុទ្ធមេតាធម្មមេតាសង្គមមេតាមេតាទាំងចិនមេតាទាំងស្លាមេតាទាំងដែរដល់មកទីស្លាក់ចុចចំគូធ្វើឲ្យគ្រូលួយមហាលួយអាមានឹងទុយរត់ថាទុនស្រត់ទុនត្រាំទាំងដែរតាមគំពកណាំពេញហៅឆាចាប់ណាប់ហើយពេញមួយម៉ាគ្រូមេអាម៉ាក្លេកម៉ាក្លេកនេះក្លេកគ្នាមានដូចគូប៉ាយំនឹងអបដៃយំលើប្រិយប្រសាមេមេគ្រូអីនៅមេអុំហាមេតាមកគុនទំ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 នគេមិនជិតទេតាំងតាំងបញ្ចាំមិនដែរតាំងបញ្ចាំមេមេអមយើងយកទាំងសត្វឲ្យសណ្ដានយំយំដងប្រងស៊ីស្វាយអមមិនទាំងលង្ការណសន្តំទាំងនៅម៉ែអស៊ីស្វាយជពុទ្ធមេតាធម្មមេតាសង្គមមេតាមេតាជិងចិត្តមេតាទាំងឡាមេតាដាដាំអមទីស្វាកពុស្រ័យអមមិនស្នាប់ភ្លៀងភ្លៀងធំអត់អាភ្លៀងឲ្យពុបងធ្វើជិតនឹងនឹងដល់របងស្រីស្រាសដល់ដល់ប្រេងនឹងរឿងយំជិតនឹងរងងុំលោកស្នេហ៍ស្រោចជុងឲ្យប្រុកបងទៅក្រុមបងត្រុំបីពុងឃ្លាអមមេទីសាក់សុខសុខរំលឹកអញលើបីដោយសូរកាអញសាក់លៀងប្រេងប្រេងប្រេងប្រុសវិញស្រីអងអងកំស្រាប់ពីអញក្រាមនុស្សអញសេត្រាំសុនប្រេងប្រុកវិញកាច់ទឹមជិនស្លេតពីទុំជិបស្លេតខ្ញុំបាញ់ហៅឲ្យអាដាំលោកទីក្រុមរំស្រីថាណាអីស្រីស្វាហមេមេមេតាអ៊ុំមិនបងប្រសាទសាប់លូលងគលូនគងគងគលីងអមអៃដាំលងទីក្រុមមុំរូរីរូរូតាមអមអ៊ុំពពលៃអឺនកាត់មុំមិនគងមេមេគេបដូចសៃក្រអៃដាំលងទីក្រុមមុំរូរីពតសៃលងគូទុបីនឹងឈូកនឹងមិនឈប់យូបាននឹងអង្គុយកនឹងពុំរអ៊ូតែហើយនឹងហត់កជុំទៀងទៀងខ្លះខ្លះខ្លះគេទើបគ្រូបាញ់ឲ្យស៊ីមុនហាត់ទុសាជុំអញពីចំងាយកងនេះនៅតែស្លស្លាយបញ្ចិតដងអញទើបគ្រូបាញ់ឲ្យស៊ីមុនហាក់លេងញំរុកអញអើយលោកការីជិតទុបអមអានព្រមកងអង្ក្រងពីស្រំដូចរំពេញទឹកចិត្តនេះផងរលឹកមករោអញសប្តាហ៍មួយថ្ងៃបើដល់មួយជុំបើដល់ស្រំមកកប់អញជិះគ្រូបាស៊ីអមទីវហាអ៊ុំមិរមជុំមិរមជុំជុំទាំងដល់ជុំទាំងដល់ជុំទាំងលោះរំជុំទាំងមកពុំជុំទឹកស្រោដីអមទីសាក់សូមជិះគ្រូទៅសុំជិះគ្រូទៅជិះគ្រូមកទុំលើកាយាអង្គអញខ្ញុំនេះវិញយ៉ាងណាជួយហេឆាប់ឆាប់អ្នកមែអ្នកអាអនេះនេះអ៊ុអ៊ុនេះនេះអ៊ីអ៊ីថាទីវហាហាក់ទើបជួយស្រាំជួយចិត្តបាននឹងអាណិតជួយឲ្យចាប់ជើងបេះការប្រលឹងទើបអញបេះការចំប៉ាបេះមូលលំអញ្ចឹងដែរឲ្យនឹងពេញចិត្តស្នោះកូនលន់លើដីចន្ទាំដីរឿងនឹងដែរនឹងលីមកូនលន់ក៏ក្រាក់ក្រៃដងដល់ក្រិញដល់នឹងលីនេះដល់ពីអង្ហាអញហៅនឹងព្រេងហៅនឹងក្រមួនអញហៅនឹងព្រេងអញហៅនឹងក្រមួនអននឹងដឹងគ្រូនឹងសោឲ្យប្រសងាយនឹងគ្រូសោដូចមូលសោនឹងមកបងបាននឹងដងស្រឡាញ់តែតងតានេះជួយឲ្យមីមីលឺលីអត់អសសៃមូលលក់ជួបបងតំពងទឹកទឹកហូចាលេងជាមួយបងលេងជាមួយបងណាហាសាក់ជួយជិះហងអមម៉ាសេអមម៉ាសង្សិតតាសិតតាំងរត់ដោយសេចក្ដីប្រតិបត្តិបារមីអមម៉ាសេ
អមេប្រិមអមេប្រិមបិងសបៃដារសាអធិលទ្ធិបកកមីគុសាអមេប្រិមសមីដារសាអធិលទ្ធិបកកមីគុសាធឿមជិងពីខ្មាធឿមជិងទេដាស្រែហៅព្រះខ្មាសន្តិទ្ធបរមីព្រះខ្មាដែលជិមរត់សមសន្តិទ្ធិលីព្រះបិលេខ្មាអូក្រាជាយកអូក្រាជាយកអូខមួយ 5 ពុទ្ធិយពុទ្ធោពុទ្ធិយពុទ្ធោពុទ្ធិយពុទ្ធិធម្មយងធម្មោធម្មីធម្មីធម្មិយសង្ឃិសង្ឃោសង្ឃិសង្ឃិសង្ឃិអ្នកសារកាលន្តសង្សុខចងសារកានង្សវិភិណង្មហោតិពុទ្ធិយពុទ្ធោពុទ្ធិយពុទ្ធិយធម្មយងធម្មោធម្មីធម្មិយធម្មិយសង្ឃិសង្ឃោសង្ឃិសង្ឃិអ្នកសារកាលន្តសង្សុខចងសារកានង្សវិភិណង្មហោតិ សូមជិងគ្រូទៅសូមជិងគ្រូធំលោកនៅជ្រុងជ្រុងលងរំសូមលោកមកអាយយើងជុំអសានថ្វាយសំសុកសបាយគ្រប់គ្រប់សរសៃសិកខ្មាសំពងលឺភ្លីហំរំនៅគ្រីភ្លីបីព្រីបាយបីមានបារមីថែព្រៃពឹកសាព្រឹកសូកការសាបងយើងស្រែកក្រុងបលីគង់ហ៊ីងទូនីព្រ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 ីសូមលោកតាឡើងជិងជុំសំពោសំដាយប្រវោជុំប្រងរ៉ែរតាមពពុកវលជ័យមកពេជ្រនៅតារបងដែរនឹងចោមនឹងជ័យនឹងមានដែរជិងជុំសំពេសំជ័យយើងនៅពរោអូពីរុនមពុទ្ធសតមហកណោះមតកោមហ
ទូរមុខពុទ្ធយន្តមេបេតិហិហិមិនចន្ទាមីពុទ្ធទាំងសរណាំងនមោតតសៈភិក្ខវេតរតោសម្មាសម្ពុទ្ធសរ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 មោតតសៈភិក្ខវេតរតោសម្មាសម
ក្រាច់ចន្តងសន្តាំងវិកង្ករីអក្រាច់ចន្តងសន្តាំងវិករីព្រឹកលោកព្រឹកក្រមួតអ្នកដំដំដៃរំពេញរំដោះប្រឡោះដំទ្រឹងនឹងដឹកមកអញរំពេញរំពេញអញពុកព្រឹកព្រឹករត់អញជួបមកជើរំជួតចិត្តរំជួតដៃប្រឡោះខ្លួនដៃរំជួតអាយអដាមលោកទីក្លោះមកមនុស្សស្រីរំជួតចិត្តមកសំអញមិនថាមិនថាបណ្ដោះអន្តរមិញមាក់
ក្រុមហ៊ុននេះក្រុមសង្កត់នៅជាឲ្យបានដូចចិត្តសេចក្តីដំណងប្រាថ្នា ສາປີປຸດທິບລະປັດຕາປັດຈີການນັ້ນຈຳປີເລື່ອງອະຣຫັນຕານັ້ນຈະຈີຈີໃນກາງພົນທີເມສາປີສາປີປຸດທິບລະປັດຕາປັດຈີການນັ້ນຈຳປີເລື່ອງອະຣຫັນຕານັ້ນຈະຈີຈີໃນກາງພົນທີເມສາປີສາກະສົມອ້ອຍຣິດດີຈຽມໃນຈອງທະເທຈຳເລີຍຈີການຈັບຕັ້ງປີປີນີ້ຕໍ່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